អាខ្សែទឹកខាង ទូ ក្រៅ ពិសីមានជ័យបារមីសេស្អាតហើយនឹងសុវណ្ណរីជ័យបារមីផ្ទះមហានគរបានចេញដំណើរមកហើយ មានចំណុះរហូ ទូក តដល់ ខ្សែទឹកខាងក្រៅគឺ 70នាក់ឯណោះ ពិសីមានជ័យបារមីសេស្អាតឯខ្សែទឹកខាងក្នុងវិញគឺទូកសុវណ្ណរីជ័យបារមីផ្ទះមហានគរជាទឹកខ្សែទឹកក្នុងមកពីវត្តកុយម៉េងជាមួយចំការជ័យស្រមគោលបរិយដូចគ្នា គេប្រុសទេដោយសារតែមើលទូកមិនឃើញគេ អូពេលនេះអ្នកគ្រប់ត្រូលកំពុងតែហូរកញ្ជ្រៀវយ៉ាងកោះកមនុស្សក៏ច្រើនយ៉ាងនេះនេះគឺទូកគោលបរិយបារមីនៃកនសន្តិភាព ឃើញថា អូចំការជែកហើយនឹងគុយម៉េងបានចេញដំណើរមកហើយ ចារីឯត្រីស្អាត ចាស្រីស្អាតជាមួយកំឡោះជេដេប្រហែលជាដាច់មួយទុកគូនេះមិនមានឈ្នះមានចាញ់អត់មានស្មើទេកំពុងតែប្រកាត់ប្រកៀងមកហើយទាញ សវណ្ណរាជសីបារមីបន្ទាយមហានគរ ឡើងមិនរួចទេ ខាងក្រៅ ទាញ ស្អាត ទៅហើយតាច់អូ ពិសីមានជ័យបារមីស្រីស្អាតមកវត្តចំការជែកត្រូវប៉ះជាមួយសុវណ្ណរាជសីបារមីបន្ទាយមហានគរវត្តកុយម៉ែងស្ថិតនៅក្នុងខ្សែទឹកខាងក្រៅបាទទូនេះគឺមកអត់ភូមិតែមួយទេប៉ុន្តែគាត់តែខុសវត្តខុសភូមិតែប៉ុណ្ណោះបាទខ្សែទឹកខាងក្នុងគឺពិសីមានជ័យបារមីស្រីស្អាតមកពីវត្តចំការជ័យឯខ្សែទឹកខាងក្រៅគឺសុវណ្ណរាជសីបារមីបន្ទាយមហានគរមកវត្តកុយម៉ែង កាច់ បាទ ស៊ីហើយ ឃើញការជើងទី1គឺខាងកុយម៉ែងមហានគរបានឈ្នះទៅហើយឥឡូវយើងចាប់ដល់កងពាន់ទី2ទៅហើយទូកទាំងពីរកំពុងតែអថាបញ្ចេញសក្តានុពលទៅហើយជាពិសេសនោះគឺសុវណ្ណរាជសីបារមីបន្ទាយមហានគរកំពុងតែបញ្ចេញ ឈ្នះ ជាងផ្លែណោះបាទមកហើយខ្សែទឹកខាងក្នុង អូយ រតនបុណារាមមានជ័យបារមីស្រីលក្ខមកពីវត្តចំណោមរង្គោរីឯខ្សែទឹកខាងក្រៅមង្គលបុរីមានជ័យរៈបារមីនាយកនសន្តិភាពមកពីវត្តចំណោមបាទឃើញថាកំពុងតែប្រខាំគ្នាទៅហើយពេលចាប់យកកងពន្ធទី2មានសម្លេងស្រែកហៅភ្ញៀវផ្ញើនៅលើដងស្ទឹងឲ្យជាកម្លាំងចិត្តដល់ទូទាំងពីររៀងៗខ្លួន ខ្សែទឹកខាងក្នុងរតនបុណារាមមានជ័យបារមីស្រីលក្ខរីឯខ្សែទឹកខាងក្រៅមង្គលបុរីមានជ័យ ទូកនេះគូសងសឹក2011 2011ស្រាប់ជួបគ្នាម្ដង តែពេលនេះគាត់បាន2019 ឃើញថានិយាយតាមសន្តិភាពនៅក្នុងវត្តចំណោមកំពុងតែមានព្រៀបបន្តិចបន្តួចចំណែកឯបារមីស្រីលក្ខក៏មានកំពុងតែនេះគ្នា ទីដាក់ទៅ អូឡើងវិញមកđâyស៊ីមកđây ប៉ះជាមួយបុណារាមអឺត្រូវប៉ះជាមួយ អរតនៈកុណារាអរតនៈកុណារាមមានជ័យបារមីស្រីលក្ខមកពីវត្ត ឃើញដែរតែខ្ញុំអត់ ចំ ស្គាល់ វត្តរងគោ អូយគុំចំណោមប៉ះគ្នាហើយ បាទចំណោមគុំចំណោមប៉ះចំណោមប៉ុន្តែក៏ថាវត្តខុសគ្នាមួយវត្ត បាទគុំពី វត្តខុសគ្នាមួយគឺវត្ត មកហើយមកហើយ ចំណោមមួយគឺវត្តរងគោ អូរងគោរះអីចប់ចោលចប់ បាក់ខ្សែទឹកខាងក្នុងគឺមង្គលបុរីមានជ័យបារមីនាយកនសន្តិភាព វែងគូវែង មកពីវត្តចំណោមអាខ្សែទឹក គូពិសេស ខាងក្រៅគឺ ប្រចាំខេត្តបន្ទាយមានជ័យ រតនមានជ័យ បាន បារមី ចេញដំណើ ស្រីលក្ខ រហើយគឺតែទឹកខាងក្រៅមានព្រះនាមថារតនគុណាមានជ័យបារមីស្រីលក្ខឯខ្សែទឹកខាងក្នុងវិញព្រះនាមធ្វើថាមង្គលបុរីមានជ័យបារមីនៃកនសន្តិភាពបានប្រកួតប្រជែងគ្នាមក ពុទ្ធ ហើយ ជាលឿនលយអ អូ ស្ចារ្យ កន្ទ្រាវពេញមាត់ស្ទឹង ឃើញថាស្រីលក្ខកំពុងតែបញ្ចេញសក្តានុពលយ៉ាងលឿនលយអស្ចា ចេញ រ្យ មហាត្រិននាមយ៉ាងហើយស្រីលក្ខប៉ះជាមួយនៃកនសន្តិភាព គឺចម្រុះគ្នា យ៉ាងឡើងលឿនលួយយ៉ាងអស្ចារ្យ ចង់ប្រវានោះគឺ